ហើយបន្តមកហ្នឹងក៏មានបឋមឈាននឹង11ទុតិយឈាន11តតិយឈាន11ចតុតិយឈាន11ហ្នឹងសតិយសាមណោះទាំងអស់អញ្ចឹងបូកបញ្ចូលគ្នាទៅរឿងសាមណោះហ្នឹងក៏មានប្រមាណជា62ហ្នឹងហ្នឹងយើងបានចប់សពគ្រប់ហើយណាបើហើយថ្ងៃនេះយើងនឹងបន្តនៅក្នុងណែនៅក្នុងណែឈានណែឈានបន្តទៅទៀតតើតើរូតូម្ដោះហ្នឹងចូលដល់ទី6តូម្ដោះនៅក្នុងរឿងតូម្ដោះនេះអានឹងយើងសិក្សាបើយើងគិតផ្នែកខាងកុសលអានឹងអត់មានតូម្ដោះដែលជាអង្គឈានទេបាទនឹងអត់មានទេអត់មានអង្គធัวណាជាតូម្ដោះសវេទនីគឺអត់មានទេមានតែសោម្ដោះសវេទនីនឹងក៏ប៉ុន្តែនៅក្នុងមេរៀនយើងនេះគឺមានណែមានតើតោងនៅក្នុងរឿងតូម្ដោះសវេទនីហ្នឹងក៏ជាអង្គឈានដែរប៉ុន្តែអង្គឈាននេះគឺជាអង្គឈានផ្នែកខាងអកុសលនឹងផ្នែកខាងអកុសលព្រោះនៅក្នុងអកុសលហ្នឹងក៏វាមានតអកុសលយើងហៅថាអកុសលឬឈានហ្នឹងវាមានផ្នែកខាងតោម្ដោះហ្នឹងនឹងវាកើតនៅក្នុងតោសមូលចិត្ត2ដួងហ្នឹងតើហើយយើងគិតរឿងនិវរណធម៌នឹងពុទ្ធិកាផងសំដែងហៅថាជាអកុសលឈានហ្នឹងហើយនឹងយើងសិក្សានៅក្នុងនិវរណធម៌ណាតើហ្នឹងគឺជាអកុសលឈាននឹងជាឈានណាប៉ុន្តែគេឲ្យឈ្មោះថាជាអកុសលឈានវាមិនមែនជាកុសលឈានទេបាទហ្នឹងតើតោងរឿងនិវរណធម៌ហើយនិវរណធម៌ក្នុងទីនោះក៏មានព្យាបាទៈហ្នឹងព្យាបាទៈហ្នឹងក៏ជាតួនៃណែនៃណែចិត្តមួយដែលមានការខឹងក្រើវក្រោធបាទខឹងក្រើវក្រោធហ្នឹងជាតួនៃតោសៈចិត្តបាទព្យាបាទៈហ្នឹងណាតោសៈចិត្ត